ចឹងលោកគ្រូធ្លាប់ជក់បារីដល់ថ្ងៃនេះបាទអឺខ្ញុំអត់ដែរជក់បារីផងប៉ុន្តែខ្ញុំធ្លាប់ឃើញគេជក់បារីលោកគ្រូធ្លាប់ឃើញគេជក់បារីបាទបាទអញ្ចឹងលោកគ្រូឃើញអ្នកជក់បារីហ្នឹងគឺមានលក្ខណៈបែបណាដែរទៅចំពោះអ្នកជក់បារីដែលខ្ញុំធ្លាប់ឃើញគាត់នឹងដូចរៀងធំក្លិនមាត់បាទហើយម្យ៉ាងទៀតយើងមើលថ្មិញឬក៏កញ្ចក់របស់គាត់រៀងពណ៌លឿងចាខុសពីអ្នកធម្មតាដែលអត់ជក់បារីចាអញ្ចឹងអ្នកជក់បារីគឺថ្មិញកញ្ចក់អីមានលក្ខណៈពណ៌លឿងខុសពីអ្នកអត់ជក់បាទអញ្ចឹងបើសិនលោកគ្រូវិញពេលទៅអង្គុយក្បែរអ្នកដែលជក់បារីហ្នឹងណាតើលោកគ្រូមានអារម្មណ៍បែបណាដែរទៅអូបើសិនជាពេលណាដែលខ្ញុំនៅចិត្តអ្នកជក់បារីហ្នឹងដូចជាវិលមុខបាទរៀងធីងធូងរៀងថប់ថប់ដង្ហើមព្រោះដោយសារផ្សែងបារីដែរក៏គាត់បញ្ចេញមកហ្នឹងអញ្ចឹងបាទអគុយអ្នកអគុយក្បែរអ្នកជក់បារីបាទជាដូចចង្ពល់អញ្ចឹងបាទចង្ពល់ធីងធូងបាទចុះហេតុអ្វីបានជាវាមានលក្ខណៈបែបហ្នឹងទៅហេតុអីទៅបើតាមខ្ញុំមើលទស្សនាតាមរយៈទូរទស្សន៍ក៏ដូចជាតាមវិទ្យុដែលគេផ្សព្វផ្សាយព័ត៌មានតកតងទៅនឹងសុខភាពហ្នឹងគេបានផ្សាយថានៅក្នុងផ្សែងបារីហ្នឹងគឺមានសារធាតុពុលមួយចំនួនបាទតាមខ្ញុំដឹងមានដូចជាជ័រថាមានជាតិនីកូទីនហើយនឹងបាទដូចជាឧស្ម័នកាបូនិកជាដើមដែលមាននៅក្នុងផ្សែងបារីហ្នឹងអញ្ចឹងខ្ញុំគិតថាសារធាតុទាំងអស់ហ្នឹងហើយដែលធ្វើឲ្យខ្ញុំបាទយើងអត់សូវស្រួលខ្លួនយើងវល់មុខអីហ្នឹងអញ្ចឹងពេលដែលគ្រូអ្នកលោកគ្រូអង្គុយក្បែរអ្នកជក់បារីទៅថាមានអារម្មណ៍ថាដូចជាភពពលឬក៏ធីងធូងហ្នឹងដែលគិតថានៅក្នុងហ្នឹងគឺមានសារជាតិពលបាទចាដូចគ្រូនិយាយប្រាប់បាញ់មិញថាមានជាតិនីកូទីនជាប់ថាចាឧស្ម័នកាបូនិកអញ្ចឹងបាទអញ្ចឹងដើម្បីកាន់តែច្បាស់តើក្នុងផ្សែងបារីហ្នឹងពិតជាមានសារជាតិពលនោះមែនអញ្ចឹងយើងនឹងធ្វើការពិសោធន៍មួយចាដែលតកតងទៅនឹងវត្តមានចាសារធាតុពលដែលនៅក្នុងផ្សែងចាផ្សែងបារីទាំងអស់គ្នាចាអញ្ចឹងមុននឹងធ្វើការពិសោធន៍យើងក៏មានសម្ភារៈមួយចំនួនដែលយើងមកធ្វើការពិសោធន៍ដូចជាចាមានដបទឹកសុទ្ធចាហើយក្នុងដបនេះបើសិនយើងអត់មានទេគឺយើងអាចប្រើអ្វីជាចំនួនក៏បានដូចជាសារ៉ាងអញ្ចឹងដបទឹកសុទ្ធនេះគឺតំណាងឲ្យអ្នកជក់បារីចាហើយនេះគឺជាបារីហើយសំឡៃគឺយើងតំណាងឲ្យថាជាសួតបាទអញ្ចឹងយើងមានសំឡៃដបទឹកសតហើយនឹងបារីហើយនឹងឈឹកគោះចាអញ្ចឹងមុននឹងដំណើរការនោះយើងសូមធ្វើការបញ្យលលោកគ្រូចាបាទហាត់អីមកយកដបទឹកសតនឹងមកដបទឹកសតនឹងតំណាងអ្នកជក់ហើយយើងយកដបទឹកសតនឹងមកយើងចាស់ទៅលើកម្រោកដបទឹកសុទ្ធហ្នឹងឲ្យសំល្មមនឹងកន្ទុយបារីដែលយើងញាត់ចូលចាហើយនៅកន្លែងគល់មកដបនេះគឺយើងដាក់សម្លៃនេះពត់ជុំវិញហ្នឹងហើយយើងដាក់សម្លៃមកនៅក្នុងដបអញ្ចឹងសម្លៃហ្នឹងគឺយើងតំណាងឲ្យសួតចាសម្លៃគឺតំណាងឲ្យសួតអញ្ចឹងគឺយើងមួលដបនឹងបတ်ឲ្យវិញចាបတ်ឲ្យចិត្តណែនវិញចាបတ်ឲ្យចិត្តណែនអញ្ចឹងយើងចាប់ដើមធ្វើការពិសោធន៍គឺបានន័យថាយើងដុត
បារីហើយគឺយើងចាប់ផ្ដើមច្របាច់ចាច្របាច់គឺបានន័យថាដំណើរការដូចជាអ្នកបើកបារីអញ្ចឹងយើងច្របាច់លេងច្របាច់លេងអញ្ចឹងលោកគ្រូយល់បានទេបាទយល់ប៉ុន្តែអ្នកគ្រូហាត់អីយើងមាន2ចាអូដល់លោកគ្រូសួរហ្នឹងហាត់ដល់បានយើងធ្វើ12ចាដល់12នេះគឺបានន័យថា11បារីមានកន្ទុយកន្ទុយស្នោចាហើយដល់មួយទៀតនេះគឺបារីគឺយើងដកកន្ទុយស្នោចាកន្ទុយស្នោចេញចាដើម្បីយើងធ្វើការចង់ដឹងថាតើអ្នកជក់បារីដែលអត់មានកន្ទុយស្នោហើយនឹងអ្នកជក់បារីដែលមានកន្ទុយស្នោហ្នឹងតើវាទទួលរងសារជាតិពុកផ្សែងចូលទៅដែលយើងហៅជាសារជាតិពុលបែបម៉េចព្រោះអីចាស់ចាស់ច្រើនតែមូលធម្មខ្មែរលោកគ្រូចាអញ្ចឹងអត់មានកន្ទុយស្នោទេប៉ុន្តែមនុស្សមួយចំនួនដែលសម័យទំនើបហ្នឹងគេតែងតែជក់បារីដែលមានកន្ទុយស្នោចាអញ្ចឹងយើងចង់ដឹងពីធៀបគ្នាអញ្ចឹងលោកគ្រូយល់បានណាបាទចាអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូចាប់ដើមធ្វើការសោតអញ្ចឹងក៏ប៉ុន្តែខ្ញុំចង់ធ្វើសកម្មភាពហ្នឹងឲ្យមានដំណើរការពីរស្មើគ្នាតែម្ដងអញ្ចឹងខ្ញុំចង់ឲ្យមានម្នាក់ទៀតមកជំនួយអញ្ចឹងសូមអ្នកគ្រូចាចាអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្រូធ្វើការពេលលោកគ្រូអត់បារីទៅអ្នកគ្រូធ្វើការច្បាច់ហ្នឹងទៅចាដូចជាអ្នកជួយបារីអញ្ចឹងអញ្ចឹងច្បាច់ស្មើគ្នាហ្នឹងដើម្បីធ្វើការប្រៀបធៀបនៅតម្រងនៃខ្សែបារីហ្នឹងចាអញ្ចឹងលោកគ្រូនៅពេលដែលខ្ញុំចាប់ផ្ដើមដុតបារីគឺបានគ្រូថាច្បាច់ចុះច្បាច់ឡើងគឺបានជាសកម្មភាពដូចជាអ្នកជួយបារីអញ្ចឹងចាបាទអញ្ចឹងខ្ញុំចាប់ផ្ដើមចាអញ្ចឹងបានន័យថាដំណើរការយើងធ្វើការពិសោធន៍គឺបានថាបារីបានចេះអស់ហើយអញ្ចឹងចង់ឲ្យលោកគ្រូពិនិត្យមើលចានៅក្នុងដបចាអ្នកគ្រូអញ្ចឹងដែរសូមធ្វើការពិនិត្យមើលក្នុងដបតើលោកគ្រូសង្កេតឃើញមានអីគេអ្នកគ្រូឃើញផ្សែងពណ៌សសផ្សែងពណ៌សសចាហើយឃើញសម្លេងណារៀងពណ៌លឿងបាទហើយយើងសម្លេងពណ៌លឿងសម្លេងពណ៌លឿងអញ្ចឹងគ្រូអាចបើកចាអ្នកគ្រូអាចបើកដកយកសម្លេងនឹងចេញមកឲ្យសង្កេតមើលតើពណ៌របស់វាលឿងបែបម៉េចដែរចាពណ៌លឿងអីគ្រូចា
ចាអញ្ចឹងខ្ញុំឃើញថាសម្លៃដែលជាមានពណ៌លឿងចាហើយយើងមាននេះមួយគឺយើងគឺជាសម្លៃមួយដែលយើងមិនបានដាក់បញ្ចូលទៅក្នុងចាទៅក្នុងដបទេចាអញ្ចឹងយើងមើលទៅតើវាខុសគ្នាបែបម៉េចបាទតាមរយៈលទ្ធផលហ្នឹងខ្ញុំឃើញថាសម្លៃដែលដាក់នៅក្នុងដបដែលមានបារីអត់មានកន្ទុយតម្រងហ្នឹងឃើញថាពណ៌រៀងលឿងខ្លាំងបាទលឿងខ្លាំងហើយសម្លៃដែលដាក់នៅក្នុងដបដែលបារីមានកន្ទុយតម្រងហ្នឹងគឺយើងឃើញសម្លៃហ្នឹងគឺបដូរពណ៌ដែរទៅជាពណ៌លឿងដែរប៉ុន្តែខាងនេះគឺមានពណ៌លឿងខ្លាំងជាងបាទជាងបាទហើយបើយើងប្រៀបធៀបមកគឺសម្លៃនេះធម្មតាមុននឹងបាទគឺមានពណ៌សតាមដងអញ្ចឹងគឺខុសគ្នាខុសគ្នាបាទអញ្ចឹងយើងឃើញថាក្រោយពីការយើងពិសោធន៍អញ្ចឹងលោកគ្រូអាចជាសន្និដ្ឋានយ៉ាងម៉េចដែរទៅបាទអញ្ចឹងតាមរយៈការពិសោធន៍នេះខ្ញុំអាចសន្និដ្ឋានបានថានៅក្នុងផ្សែងបារីនេះគឺសម្បូរទៅដោយសារធាតុពុលបាទដែលពេលណាដែលផ្សែងបារីចូលទៅក្នុងខ្លួនមនុស្សយើងបាទទាំងអ្នកជក់បារីទាំងអ្នកដែលអ្នកដែលនៅចិត្តអ្នកជក់បារីអ្នកដែលទួផ្សែងបារីហ្នឹងគឺទទួលនៅសារធាតុពុលនឹងដូចគ្នាដោយដែលខ្ញុំបានធ្វើពិសោធន៍មិញហ្នឹងពេលដែលខ្ញុំចង្វាច់ហ្នឹងបាទខ្ញុំផ្ទាល់ខ្លួនហ្នឹងក៏មានអារម្មណ៍ថាបាទយើងថប់ថប់ដង្ហើមដែរបាទថប់ហើយអញ្ចឹងយើងឃើញថាក្រោយពេលយើងធ្វើការពិសោធន៍ទៅឃើញថាវាមានភាពការខុសប្លែកចាខុសប្លែកគ្នាដែលលោកគ្រូនិយាយថាឃើញមានពណ៌លឿងសុទ្ធតែជាផ្សែងពុលដែរដឹកជាប់ទៅនឹងសម្លៃចាគេថាសម្លៃអញ្ចឹងយើងឃើញថាជាតិពណ៌លឿងនេះគឺជាសារធាតុគឺជាជ័រថាចាជ័រថានោះគឺជាសារធាតុរាវដែលមាននៅក្នុងខ្សែបារីដែលមានសភាពស្អិតចាហើយជ័រថានេះឯងក៏វាធ្វើឲ្យមានការប៉ះពាល់ទៅដល់សរីរាង្គសួតរបស់យើងនៅពេលដែលអ្នកជក់បារីហ្នឹងបើផ្សែងចូលទៅដល់ក្នុងសួតអញ្ចឹងយើងឃើញថាវាធ្វើឲ្យមានផលប៉ះពាល់យ៉ាងណាគឺបានថាធ្វើឲ្យអ្នកជក់នឹងឯងវារងជំងឺដូចជាមហារីកឬក៏ជាកាត់ជាមហារីកតុងសួតឬក៏កាត់ជាជំងឺចាជំងឺរំបេងជាដើមចាអញ្ចឹងក្រោយការពិសោធន៍ខ្ញុំទៅកាត់ទិសសន្តានមកថានៅក្នុងផ្សែងបារីនេះពិតជាមានសារជាតិពុលប្រកបមែនចាដោយមានដឹកជាប់នៅលើសម្លៃដែលយើងបានធ្វើការពិសោធន៍អញ្ចឹងពណ៌លឿងនេះគឺជាសារធាតុពុលដែលមានឈ្មោះថាជាជ័រថាដែលមានសារធាតុរាវស្អិតចាអញ្ចឹងសារធាតុរាវស្អិតនេះគឺបង្កឲ្យមានជំងឺដូចជាមហារីករបេងរលាកតុងចាតុងសួតដែលតាក់ទងទៅនឹងសុខភាពរបស់យើងចាបាទអញ្ចឹងដោយសារជំងឺតាក់ទងទៅនឹងការជក់បារីនឹងទាំងអស់នឹងហើយបានជាខ្ញុំតែងតែសង្កេតឃើញនៅលើកញ្ចប់បារីបាទគឺឃើញមានឃ្លាអប់រំសុខភាពមួយចំនួនបាទដែលតាក់ទងទៅនឹងជំងឺផ្សេងផ្សេងដែលកើតដោយការជក់បារីបាទដូចជាជំងឺរលាកទងសួតបាទជំងឺរបេងបាទរលាកសួតអីជាដើមនឹងអញ្ចឹងគឺសុទ្ធតែបង្កជាបញ្ហាទាំងអស់ផ្សែងបារីអញ្ចឹងសូមអ្នកទាំងអស់គ្នាព្យាយាមចាក់ចែងឲ្យឆ្ងាយពីបារីនិងផ្សែងបារីចា៎